អ្នកដឹងទេហេតុអ្វីបានជាមានខ្មោចម៉ាមីតើម៉ាមីមានប្រវត្តិដំបូងពីពេលណាខ្មោចម៉ាមីត្រូវបានគេផ្សព្វផ្សាយល្បីល្បាញទូទាំងពិភពលោកហើយមានពេលខ្លះតួអង្គម៉ាមីនេះក៏ត្រូវបានគេយកមកសម្ដែងក្នុងខ្សែភាពយន្តផងដែរចង់ដឹងថាម៉ាមីមានប្រវត្តិយ៉ាងដូចម្ដេចហើយកើតឡើងចាប់ពីពេលណាមានប្រយោជន៍ដល់មនុស្សបច្ចុប្បន្នយ៉ាងណាខ្លះនោះសូមតាមដានទាំងអស់គ្នាប្រជាជនអេស៊ីបបុរាណតែងតែខ្វល់ខ្វាយជាខ្លាំងអំពីដំណើរវដ្តសង្សាររបស់ខ្លួនទាំងមុនពេលស្លាប់និងក្រោយពេលស្លាប់ដែលពួកគេបានស្វែងរកវិធីសាស្ត្រជាច្រើនលាយឡំជាមួយជំនឿសាសនាផ្សេងៗដើម្បីធ្វើឲ្យសាកសពរបស់ពួកគេនៅតែអាចរស់នៅបានក្រោយពេលស្លាប់ទៅហើយក៏ដោយទោះបីស្ថិតក្រោមបញ្ជារបស់ស្ដេចអេស៊ីបបុរាណជាច្រើនជំនាន់យ៉ាងណាក្ដីក៏ដំណោះស្រាយជុំវិញបញ្ហានេះនៅតែមិនអាចដោះស្រាយបានពីព្រោះមនុស្សបើកាលណាត្រូវស្លាប់ទៅហើយមិនអាចធ្វើឲ្យរស់រៀនវិញដូចធម្មតានោះទេពោលគឺគ្មានអ្នកណាម្នាក់គេចផុតពីសេចក្តីស្លាប់បានឡើយប៉ុន្តែព្រះមហាក្សត្ររាជគ្រូបូរ៉ាហិតបណ្ដាពួកអភិជនពិសេសពួកមុខវិជ្ជាសាសនានៅតែមានជំនឿថានឹងមានវិធីណាមួយដែលអាចធ្វើឲ្យមនុស្សស្លាប់ទៅហើយអាចរស់រៀនវិញបានជាមួយនឹងការរៀបរកវិធីនេះដែរអ្នកស្រុកអេស៊ីបក៏មានជំនឿដែរថាដើម្បីធ្វើឲ្យមនុស្សដែលស្លាប់ទៅហើយនៅតែអាចរស់នៅបានគេត្រូវធ្វើយ៉ាងណារក្សាសាកសពឲ្យនៅគង់វង្សដូចដើមកុំឲ្យស្អុយរលួយសាបសូន្យលុះដល់ប្រមាណឆ្នាំ3000មុនគ្រិស្តសករាជអ្នកស្រុកអេស៊ីបបានរកឃើញវិធីសាស្ត្រមួយយ៉ាងដែលអាចរក្សាសាកសពឲ្យនៅគង់វង្សយូរអង្វែងនោះគឺការអប់សពនឹងរុំក្រណាត់សំពត់តូចតូចជុំវិញសពដែលភាសាមនុស្សបច្ចុប្បន្នគេហៅថាម៉ាមីឬខ្មោចម៉ាមីការអប់សាកសពនេះទៀតសោតអ្នកស្រុកអេស៊ីបបុរាណក៏បានប្រើប្រាស់ផលិតផលផ្សេងផ្សេងដូចជារុក្ខជាតិអំបិលណាត្រុងអេស៊ីបរួមទាំងគ្រឿងក្រអូផងដែរដើម្បីធ្វើឲ្យសាកសពមានសភាពស្ងួតជំរុះអស់ជាតិទឹកដែលអាចគង់វង្សបានយូរគេត្រូវយកសាកសពទៅតម្កល់ក្នុងចេតិយដែលជាផ្ទះចុងក្រោយរបស់គេដោយនាំទៅជាមួយនៅគ្រឿងសម្ភារៈប្រើប្រាស់ប្រចាំថ្ងៃរួមទាំងម្ហូបអាហារទៀតផងចេតិយនេះទៀតសោតក៏ត្រូវសាងសង់ឡើងប្រកបដោយភាពរឹងមាំអាចស្ថិតស្ថេរយូរអង្វែងហើយត្រូវរៀបចំតុបតែងលម្អដោយផ្ទាំងគំនូរចម្លាក់ដែលបង្ហាញពីជីវិតក្នុងឋានមនុស្សលោកនិងជីវិតនៅឋានអតីតឬឋានសួគ៌រាល់ចេតិយរបស់ព្រះចៅផារ៉ាអុងត្រូវតែស្អាតធំខ្ពស់ស្កឹមស្កៃជាងចេតិយនាម៉ឺនមន្ត្រីនិងប្រជានុរាស្ត្រទាំងឡាយដូច្នេះហើយទើបយើងឃើញមានពីរ៉ាមីតធំៗមួយចំនួនរបស់ព្រះចៅផារ៉ាអុងអេស៊ីបបុរាណឆ្លងកាត់រយៈពេលរាប់ពាន់ឆ្នាំយូរយ៉ាងណាក្តីសាកសពរបស់ព្រះចៅរ៉ាមសេសទី2និងសាកសពព្រះមហាក្សត្ររាជវង្សានុវង្សនិងអ្នកស្រុកអេស៊ីបបុរាណមួយចំនួននៅតែមិនទាន់រលីសាបសូន្យគ្រាន់តែមានសភាពស្វិតក្រៀមស្គមស្គាំងប៉ុណ្ណោះការរកឃើញបច្ចេកទេសរក្សាសាកសពពីសំណាក់អ្នកស្រុកអេស៊ីបនេះបានផ្ដល់ប្រយោជន៍ជាច្រើនដល់ការរស់នៅរបស់មនុស្សបច្ចុប្បន្នដោយមនុស្សបច្ចុប្បន្នបានផលិតចេញជាថ្នាំសម្រាប់ចាក់បញ្ចូលក្នុងរាងកាយមរណៈជនដែលចាំបាច់ត្រូវរក្សាឲ្យបានយូរជាងធម្មតា